ងនៅប៉ុណ្ណាណៃមកចង់ដឹងតែសួរដល់ម៉ែអើគេហីទៅសួរដល់ម៉ែអើទៀតតែយាយយាយចឹងតោះយើងទៅរៀបចំកន្លែងអមនីមកតោះតាមទៅតាលឿនតាមទៅម៉ាប់មែនប៉ុន្តែម៉ាប់នេះមានសង្ដាតួអូនដើរលេងនៅកន្លែងណាតែលឺគេថាម៉ាប់ឈូតដឹងហើយបងនិយាយលេងទេហ្នឹងអត់ចាំយូរបងក៏ចូលរំមានដែរមែនអត់ទេឡងអត់ទេឥឡូវអូនប្រងអូខេអូខេបាទតោះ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 ណែនឹងពីណែមកតែយើងម្ដងមានតែស្វាយនឹងឯងអាយ៉ាមើលទៅឆ្ងាញ់ណាស់ឆ្ងាញ់ប៉ុណ្ណាឆ្ងាញ់ដែរណែដាក់បេះណានយ៉ាងណានាងស្វាយក្នុងខ្មុំយើងនឹងឯងអូស្វាយមកវាណែផៃផៃធម្មជាតិហ្នឹងណែឆ្ងាញ់ណាស់ជិះអូនប៉ុណ្ណែលំនៅណែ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 ពីណែស្អីអងនេះឯងមានលឺស្អីនេះអូនប៉ុណ្ណែលំនៅអូយលឺលឺស្អីធំធំអូយអូនបាត់ធំធំអូយណែអូនធំមានហើយហើយគេរំលឹកចង់ភូមិនឹងឯងម៉ែណាបាត់ទៅទៅចឹងទៅចាំមកមកមកទៅមើលទៅដល់ហើយចាស់អញផងហើយតែអាយុ16ប្រៀបដូចជានឹងប៉ាំងដែលក្តៅស្រួយញ៉ាំមួយមិនដឹងឆ្ងាញ់យ៉ាងណាមែនដែរអូនមកមែនប៉ុន្តែមកនេះមានសង្ដាតួអូនដើរលេងនៅកន្លែងណាតែលឺគេថាមកឈូតឈូតឈូតម៉ែអលើមកបង
បានឈូតបងឯងមករៀងអូនមើលតកែកក៏ធំដៃចាំងក៏ធំឃើញឯងធំទាំងអស់ហើយបងឯងមើលឲ្យមានអារម្មណ៍មកចោះមានអារម្មណ៍ថាស្រឡាញ់អូនអត់ចោះអូនធំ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 បងឃើញឲ្យចាប់អារម្មណ៍លើអូនដែរឬទេអូនធំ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 បងឃើញឲ្យចាប់អារម្មណ៍លើអូនដែរឬទេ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 เต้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 